ទរដ្ឋាភិបាលជនជាទីគោរពលោកចិនម៉ាលីនអ្នកនាំពាក្យក្រសួងយុតិធម៌នៅថ្ងៃទី3ខែសីហាឆ្នាំ2019បានបញ្ជាក់ថាសាលាដំបងខេត្តកែបអាចនឹងត្រូវបង្កើតឡើងនៅឆ្នាំ2020ខាងមុខនេះប្រសិនបើគម្រោងហិរញ្ញវត្ថុធនធានមនុស្សនិងបទដ្ឋានគតិយុត្តដំណើរការទៅដោយល្អតាមការគ្រោងទុករបស់ក្រសួងលោកចិនម៉ាលីនអ្នកនាំពាក្យក្រសួងយុតិធធម៌នៅថ្ងៃទី3ខែសីហាឆ្នាំ2019បានបញ្ជាក់ថាសាលាដំបងខេត្តកែបអាចនឹងត្រូវបង្កើតឡើងនៅឆ្នាំ2020ខាងមុខប្រសិនបើគម្រោងហិរញ្ញវត្ថុធនធានមនុស្សនិងបទកថាគតិយុត្តមួយចំនួនដំណើរការទៅដោយល្អដោយតាមការគ្រោងទុករបស់ក្រសួងក្នុងកិច្ចសម្ភារជាមួយទីភ្នាក់ងារព័ត៌មាន Fresh News លោកចិនម៉ាលីនបានឲ្យដឹងថាក្រសួងយុតិធធម៌កំពុងរៀបចំគម្រោងហិរញ្ញវត្ថុធនធានមនុស្សមានដូចជាចៅក្រមព្រះរាជអាជ្ញានិងមន្ត្រីរដ្ឋបាលឲ្យប្រសិនបើគម្រោងទាំងនេះដំណើរការទៅដោយរលូនសាលាដំបងខេត្តកែបអាចនឹងត្រូវបង្កើតឡើងនៅដើមឆ្នាំ2020តកតងនឹងបកឋានគតិយុត្តលោកបន្តថាការបង្កើតសាលាដំបងនៃខេត្តណាមួយត្រូវធ្វើឡើងដោយមានចែងនៅក្នុងច្បាប់ស្ដីពីការបង្កើតអង្គតុលាការបើតាមមន្ត្រីជាន់ខ្ពស់ក្រសួងយុតិធម៌រូបនេះធ្លាប់បានអះអាងនៅក្នុងសន្និសីទមួយរបស់អង្គភាពអ្នកនាំពាក្យរាជរដ្ឋាភិបាលដោយបញ្ជាក់ឲ្យដឹងថានៅប្រទេសកម្ពុជាយើងសព្វថ្ងៃមានសាលាដំបងចំនួន24ទូទាំងរាជធានីខេត្តដែលខេត្តកែបមួយនេះមិនទាន់មានសាលាដំបងទេហើយរឿងដីនីនីត្រូវបានបញ្ជូនឲ្យដោះស្រាយនៅសាលាដំបងខេត្តកំពតលោកចិនម៉ាលីនបានបញ្ជាក់យ៉ាងដូចនេះថាពាក់ព័ន្ធនឹងរចនាសម្ព័ន្ធអង្គការចាត់តាំងនេះយើងក៏មានគម្រោងបង្កើតសាលាដំបងមួយទៀតគឺសាលាដំបងខេត្តកែបមកដល់ពេលនេះយើងមានសាលាដំបងតែ24ទេខេត្តកែបអត់ទាន់មានសាលាដំបងអត់ទាន់មានតុលាការប្រើរួមគ្នាជាមួយនឹងតុលាការខេត្តកំពតអញ្ចឹងទេទិសដៅខាងមុខអាចនៅឆ្នាំក្រោយប្រសិនបើអ្វីៗដំណើរការតាមការគ្រោងទុករបស់យើងគម្រោងហិរញ្ញវត្ថុគម្រោងធនធានមនុស្សនិងបទកថាគតិយុត្តមួយចំនួនយើងអាចចាប់ផ្ដើមធ្វើការសាងសង់សាលាដំបងខេត្តកែបនេះសូមបញ្ជាក់ថានៅកម្ពុជាសព្វថ្ងៃមានសាលាឧទ្ធរណ៍តែមួយទេគឺសាលាឧទ្ធរណ៍រាជធានីភ្នំពេញដោយដោះស្រាយគ្រប់សំណុំរឿងដែលត្រូវបានបញ្ជូនពីគ្រប់រាជធានីខេត្តកិត្តិកម្មឆ្នាំ2019ក្រសួងយុតិធម៌បានបណ្ដុះបណ្ដាលធនធានមនុស្សចំនួន9វគ្គមកហើយដែលមានចៅក្រមព្រះរាជអាជ្ញាសរុបកំពុងបំពេញការងារមានចំនួន750រូបនៅទូទាំងប្រទេស